រឿងរៀននៅក្នុងសាលាពូកែឬមិនពូកែវាមិនសំខាន់រហូតដល់ប៉ះពាល់ដល់ជីវិតទេទោះជាថាយើងរៀននៅសាលាអន់ក៏មិនប្រកាសថាជីវិតយើងអន់ដែរហើយបើទោះជាយើងបានរៀននៅក្នុងសាលាពូកែយ៉ាងណាក៏ដោយក៏មិនមែនមានន័យថាជីវិតនឹងពូកែទេដូច្នេះហើយការរៀននៅក្នុងសាលាកុំយកវាមកកំណត់ជោគវាសនាឲ្យយើងខ្លួនឯងយើងនេះអ្វីដែលសំខាន់បំផុតនៅក្នុងការសិក្សារៀនសូត្រគឺការសិក្សារៀនសូត្រនៅក្នុងជីវិតការសិក្សារៀនសូត្រនៅក្នុងអាជីពការសិក្សារៀនសូត្រនៅក្នុងពិភពលោកនេះបើយើងសិក្សារៀនសូត្រក្នុងជីវិតយើងឲ្យប្រកែបើយើងសិក្សារៀនសូត្រក្នុងអាជីពរបស់យើងឲ្យប្រកែបើយើងសិក្សារៀនសូត្រក្នុងពិភពលោកនេះឲ្យប្រកែនោះជីវិតយើងប្រកែហើយជីវិតយើងបានសុខជីវិតយើងងាយស្រួលហើយយើងបានឃើញហើយថាអ្នកខ្លះរៀននៅសាលាអន់គាត់រៀននៅក្នុងសាលាអន់បំផុតប៉ុន្តែគាត់រៀននៅក្នុងជីវិតរបស់គាត់ប្រកែគាត់រៀននៅក្នុងអាជីពរបស់គាត់ប្រកែដូចជាថូម៉ាអេឌីសិនថូម៉ាអេឌីសិនត្រូវបានសាលាបណ្ដឹងចេញត្រូវបានអ្នកគ្រូនៅសាលាបណ្ដឹងចេញបណ្ដឹងចេញដោយសារអីដោយសារតែថូម៉ាអេឌីសិនល្ងីល្ងើល្ងីល្ងើការគាត់នៅតូចអាយុ6ឆ្នាំអាយុ6ឆ្នាំ7ឆ្នាំ8ឆ្នាំ9ឆ្នាំដល់អាយុ9ឆ្នាំរៀនពី6ឆ្នាំដល់អាយុ9ឆ្នាំគឺថាតើរៀនដេករហូតគ្រូហៅសួរអីក៏មិនចេះសួរអីក៏មិនយល់រហូតដល់អ្នកគ្រូនៅក្នុងថ្នាក់របស់គាត់ហ្នឹងសរសេរกระดาษមួយញាត់ក្នុងកប៉ៅប្រាប់ថាយកទៅឲ្យម៉ាក់ណៃកាលនោះគាត់នៅឈ្មោះថូមីនៅឡើយថូមសរសេរกระดาษហ្នឹងឲ្យដាក់ក្នុងកប៉ៅរបស់ថូមីថូមីហ្នឹងគឺថូម៉ាអេឌីសិនហ្នឹងហើយឲ្យថូមីហ្នឹងយកទៅឲ្យម្ដាយរបស់ខ្លួនមើលទៅដល់ម្ដាយរបស់ខ្លួនមើលទៅឃើញគាត់សរសេរថាកូនរបស់អ្នកឆ្កួតកូនរបស់អ្នកល្ងីល្ងើខ្ញុំគ្មានសមត្ថភាពក្នុងការបង្រៀនកូនរបស់អ្នកទេអញ្ចឹងម្ដាយរបស់ថូមីគាត់បានមើលឃើញกระดาษមួយសន្លឹកនឹងហើយគាត់មិនបានចំអកចំអិនមិនបានមើលងាយសតិអារម្មណ៍របស់កូនគាត់ទេគាត់បាននិយាយមកកាន់ខ្លួនគាត់ថាអ្នកឯងបង្រៀនកូនខ្ញុំមិនបានមិនធ្វើទេខ្ញុំនឹងបង្រៀនកូនខ្ញុំគាត់បង្រៀនកូនគាត់ឲ្យបានគាត់បង្រៀនកូនគាត់យ៉ាងខ្លាំងក្លាការបង្រៀនកូនគាត់នេះគឺជាការបង្រៀនឲ្យកូននឹងប្រកែក្នុងជីវិតដល់ពេលបង្រៀនឲ្យកូនប្រកែក្នុងជីវិតកូននឹងចាប់ដើមចេញមកនៅចំណុចខ្លាំងរបស់កូននឹងជាការពិតណាស់មនុស្សយើងអាចនឹងខ្សោយអ្វីៗជាច្រើនប៉ុន្តែមិនមែនមានន័យថាខ្សោយគ្រប់យ៉ាងទេគាត់អាចនឹងមានមួយយ៉ាងឬក៏តិចយ៉ាងដែរឬក៏ច្រើនយ៉ាងដែរនៅក្នុងខ្លួនគាត់ដែលគាត់អាចពូកែគ្រាន់តែថាបទដ្ឋាននៃការសិក្សារៀនសូត្រឬក៏ប្រព័ន្ធអប់រំនៅក្នុងសាលាមិនប្រកាសថាធានាបំផុសសក្តានុពលរបស់មនុស្សគ្រប់សក្តានុពលរបស់មនុស្សចេញទេបើនៅក្នុងសាលាផលិតតែមនុស្សដដែលឧទាហរណ៍ថាផលិតមនុស្សឲ្យប្រកែចំនួន10ដល់តែមនុស្សអ្នកខ្លះអាចចំនួន10នឹងមិនប្រកែទេប៉ុន្តែទៅប្រកែអាចចំនួនទី11ណោះហើយក្នុងសាលាអត់មានអាចចំនួនទី11នឹងផងចឹងផលិតមកចេញដូច្នេះហើយនៅពេលដែលយើងរៀនអន់នៅក្នុងសាលាកុំគិតថាជីវិតរបស់យើងអន់ដោយសារតែសាលានោះបានកំណត់នៅកម្មវិធីឬក៏ប្រព័ន្ធអប់រំដែលមានដែនកំណត់មួយតែប៉ុណ្ណោះទេក្នុងនឹងដែរក៏យើងមិនអាចមើងងាយសាលាថាអ្នករៀននៅសាលាប្រកែចេញមកអន់ក៏មិនប្រកាសថាអញ្ចឹងដែរគឺវាមានលក្ខណៈសំខាន់ផ្សេងគ្នាអ្នកខ្លះរៀននៅសាលាបានជាមូលដ្ឋានគ្រឹះហើយយកមករៀននៅក្នុងជីវិតរបស់ខ្លួនអ្នកខ្លះរៀននៅក្នុងសាលាបានជាមូលដ្ឋានគ្រឹះហើយអាចបន្តចាក់គ្រឹះតទៅទៀតទេចេញមកគឺថាខិតខំធ្វើការឬក៏រកស៊ីតាមចំណេះដឹងដែលបានរៀនពីសាលាតែប៉ុណ្ណឹងឥឡូវរឿងសាលារៀនយើងអត់បន្ទោសទេគ្រាន់តែយើងត្រូវមានការយល់ដឹងថារឿងដែលសំខាន់ដែលយើងត្រូវចេះទីមួយគឺមេរៀនជីវិតរបស់យើង
មេរៀនជីវិតនេះយើងត្រូវចេះថាជីវិតយើងនឹងយ៉ាងម៉េចជីវិតមនុស្សដែលកើតមកនឹងបុព្វហេតុយ៉ាងម៉េចទី2មេរៀននៃអាជីពព្រោះយើងតាល់តែមានអាជីពបានមានចំណូលមានអាជីពបានអាចទ្រទ្រង់ជីវិតយើងរស់យើងត្រូវរៀនមេរៀននៃអាជីពរបស់យើងហើយទី3ត្រូវរៀនមេរៀនជាសកលព្រោះយើងរស់នៅជាសកលរស់នៅក្នុងភពផែនដីដូច្នេះយើងត្រូវមានចំណេះដឹងទូទៅជាសកលនឹងដែលមេរៀនជីវិតក្តីមេរៀននៃអាជីពក្តីមេរៀននៃភពផែនដីនឹងក្តីបើសិនជានៅសាលាមានបង្រៀនក៏យើងទៅរៀនទៅបើយើងរៀនបានជាមូលដ្ឋានគ្រឹះហើយក៏មិនមែនមានន័យថាត្រូវបញ្ចប់ត្រឹមសាលាដែរមនុស្សខ្លះមានគោលដៅជីវិតរបស់ខ្លួនហើយគាត់បានជ្រើសរើសមុខជំនាញដែលនៅសាលាមានបង្រៀនអញ្ចឹងបើសិនជាសាលានោះមានបង្រៀនឲ្យគាត់ប្រកែទៅលើអាជីពណាមួយពេលដែលគាត់ចេញមកគាត់ប្រើប្រាស់អាជីពរបស់គាត់ហ្នឹងក៏ខ្ល้ายទៅជាអ្នកបកកែទៅឧទាហរណ៍ថាគាត់ចង់ចេះភាសាអង់គ្លេសមនុស្សម្នាក់ចង់ចេះភាសាអង់គ្លេសហើយនៅសាលាមានបង្រៀនភាសាអង់គ្លេសដល់ជំនាញគេមានបទពិសោធន៍ក្នុងការបង្រៀនកម្មវិធីគ្រូនិងយុទ្ធសាស្ត្រនៃការបង្រៀនដល់ខ្លាំងក្លាយើងទៅរៀននៅក្នុងសាលាក៏បានធ្វើតបិតថាជីវិតរបស់យើងមួយក៏ពិតមែនប៉ុន្តែអ្វីដែលយើងត្រូវរៀនគឺយើងត្រូវរៀនដល់ទៅ3ទី1យើងត្រូវរៀនឲ្យបកកែអំពីមេរៀនជីវិតទី2យើងត្រូវរៀនឲ្យបកកែអំពីអាជីពនៃជីវិតទី3គឺយើងត្រូវរៀនឲ្យពូកែអំពីមេរៀនសកលដូច្នេះហើយយើងក្រឡេកមើលទៅលើសាលារៀនបើសិនជាសាលារៀនធ្វើឲ្យយើងពូកែទាំង3ហ្នឹងនោះដាច់ខាតយើងត្រូវតែចូលរៀននៅសាលាប៉ុន្តែបើសិនជាសាលារៀនជាកន្លែងដែលបណ្ដោះបណ្ដាលឲ្យយើងពូកែនៅអាជីពជាងយើងរៀនអាជីពនៅក្នុងសាលានឹងឲ្យពូកែទៅហើយដល់ពេលយើងចេញពីសាលាមកយើងត្រូវបន្តរៀនមេរៀនជីវិតយើងធ្វើការងារគឺបន្តអភិវឌ្ឍមេរៀននៃអាជីពយើងចាប់ផ្ដើមពង្រីកខ្លួនពង្រីកអាជីវកម្មពង្រីកមុខរបរពង្រីកតំណែងតំណងការងារពង្រីកការប្រស្រ័យទាក់ទងកាន់តែច្រើនយើងត្រូវរៀនពីមេរៀនពិភពលោកគឺមេរៀនសកលនឹងឯងទោះជាយ៉ាងណាក៏ដោយយើងគួរតែរៀនបើយើងមានឱកាសយើងគួរតែចូលរៀននៅសាលាយ៉ាងហោចណាស់ក៏បានត្រឹមថ្នាក់ទី12ដែរពីព្រោះត្រឹមថ្នាក់ទី12គឺជាការចាក់នៅមូលដ្ឋានគ្រឹះថ្នាក់ទី12ត្រឹមថ្នាក់ទី12គឺឲ្យយើងមាននៅមេរៀនមូលដ្ឋានគ្រឹះនៃចំណេះដឹងទូទៅដល់ពេលយើងចូលមហាវិទ្យាល័យគឺយើងត្រូវមើលថាតើជំនាញដែលយើងត្រូវជ្រើសរើសនោះវាត្រឹមត្រូវឬក៏ជំនាញដែលយើងជ្រើសរើសនោះនៅក្នុងសាលាមានបង្រៀនឬអត់បើនៅក្នុងសាលាមានបង្រៀនយើងគួរតែចូលរៀននៅក្នុងសាលាទៅហើយបន្ទាប់ពីយើងរៀនក្នុងសាលាហើយយើងចេញមកធ្វើការឬក៏បើកមុខរបរដើម្បីអភិវឌ្ឍឲ្យកាន់តែខ្លាំងក្លាទៅទន្ទឹមនឹងនឹងផងដែរប្រសិនបើយើងរៀនចប់ថ្នាក់ទី12ហើយយើងបានកំណត់គោលដៅនៃជីវិតរបស់យើងច្បាស់លាស់ហើយស្រាប់តែយើងសម្លឹងទៅគ្រប់មហាវិទ្យាល័យអត់មានមហាវិទ្យាល័យណាដែលបង្រៀននៅអវ័យដែលយើងត្រូវនឹងគោលដៅរបស់យើងបើបែបហ្នឹងមែនយើងត្រូវតែស្វែងរកកន្លែងរៀននៅក្រៅមហាវិទ្យាល័យបើសិនជាកន្លែងរៀននៅក្រៅមហាវិទ្យាល័យនោះមានកន្លែងរៀនដែលអាចផ្ដល់ឲ្យយើងនៅជំនាញត្រូវនឹងគោលដៅជីវិតរបស់យើងក៏យើងចូលទៅរៀនកន្លែងនោះទៅហើយបើសិនជាអត់មានទេយើងបន្តការសិក្សាស្រាវជ្រាវដោយខ្លួនឯងទៀតពីព្រោះថាមនុស្សម្នាក់ម្នាក់សុទ្ធតែមានគោលដៅផ្សេងគ្នាគោលដៅផ្សេងគ្នានោះគឺថាគោលដៅខ្លះគឺយើងគឺអត់ទាន់មានគេបង្កើតឡើងឬក៏អត់ទាន់មានគំរូឬអត់ទាន់មានរូបមន្តទេដែលទាមទារឲ្យយើងធ្វើការច្នៃប្រឌិតដោយខ្លួនឯងទោះជាយ៉ាងណាបើយើងបានចូលសាលារៀនពីថ្នាក់បឋមរហូតដល់ថ្នាក់ទី12ហើយយើងមានមូលដ្ឋានគ្រឹះក្នុងការឈានឆ្ពោះទៅរកការចាប់នៅជំនាញផ្សេងទៀតតាមតម្រូវការរបស់យើងពេលនេះយើងត្រូវស្វែងរកឲ្យអស់លទ្ធភាពបើមានយើងទៅរៀនបើអត់មានទេយើងចាប់ដើមធ្វើការសិក្សាស្រាវជ្រាវដោយខ្លួនឯងយ៉ាងណាអ្នកដែលមិនបានចូលរៀនតាំងពីសាលាបឋម
រហូតដល់វិទ្យាល័យពោលគឺពីថ្នាក់ទីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12ប្រសិនបើអត់បានរៀនថ្នាក់មូលដ្ឋាននៃចំណេះដឹងនឹងទេចំណេះដឹងទូទៅនឹងទេយើងក៏គួរតែចាប់ផ្ដើមរៀននៅពេលហ្នឹងក៏បានដែរទោះអាយុប្រមាណក៏ដោយរៀនឲ្យចេះអានអក្សររៀនឲ្យចេះគិតលេខឬបើថាយើងអត់បានរៀនថ្នាក់មូលដ្ឋាននៃចំណេះដឹងពីថ្នាក់បឋមរហូតដល់ថ្នាក់12នឹងទេនោះគឺយើងត្រូវប្រឹងប្រែងការសិក្សារៀនសូត្រដោយប្រើគំនិតរបស់យើងឲ្យបានខ្លាំងក្លាជាទីបំផុតទើបយើងអាចប្រើប្រាស់ឬក៏យើងអាចប្រើមនុស្សដែលមានសមត្ថភាពឬក៏មានជំនាញក្នុងការចូលរួមបង្កើតឬក៏សម្រេចផែនការរបស់យើងក្នុងការធ្វើអ្វីមួយធ្វើអាជីវកម្មណាមួយបង្កើតមុខរបរណាមួយឬក៏បង្កើតការវិនិយោគណាមួយយ៉ាងណាមេរៀននៃជីវិតមេរៀននៃអាជីពមេរៀនសកលគឺជាមេរៀនដែលយើងត្រូវរៀនជាបន្តបន្ទាប់តាំងពីយើងកើតមករហូតដល់យើងអស់ស្ដង់គុតទៅវិញគឺយើងត្រូវតែរៀនហើយក្នុងខ្លួនយើងជាមេរៀនជីវិតរឿងរ៉ាវទាំងឡាយដែលពាក់ព័ន្ធនឹងជីវិតព្រោះជីវិតយើងនឹងដើរប្រតិកនៅរឿងរ៉ាវជាច្រើនដូច្នេះហើយយើងត្រូវតែរៀនឲ្យមានតម្រេះក្នុងជីវិតរៀនមេរៀនជីវិតជាបន្តបន្ទាប់រហូតដល់យើងស្លាប់ដល់យើងអាយុ100ឆ្នាំចំណែកឯការរៀនអំពីអាជីពនៃជីវិតយើងមានចំណង់ចំណូលចិត្តក្នុងការទម្លាក់ខ្លួនទៅក្នុងអាជីពណាយើងត្រូវប្រឹងប្រែងរៀនអាជីពនឹងឲ្យคล้ายទៅជាទេពកុសលមានន័យថាមានភាពប៉ិនប្រសប់ក្នុងការធ្វើវាឲ្យកើតចេញជាលទ្ធផលពិតប្រាកដយើងអាចអភិវឌ្ឍរហូតដល់คล้ายទៅជាទេពកុសលបានយើងអភិវឌ្ឍដំបូងគឺជាការអភិវឌ្ឍឲ្យមានជំនាញបន្ទាប់ពីមានជំនាញមកគឺកើតមាននូវភាពប៉ិនប្រសប់កើតមាននូវភាពថ្នាក់បន្ទាប់មកទៀតនឹងកើតមាននូវទេពកុសលពេលនោះយើងនឹងមានសមត្ថភាពក្នុងការរកប្រាក់ចិញ្ចឹមជីវិតឬក៏មានសមត្ថភាពក្នុងការចិញ្ចឹមជីវិតចំពោះមេរៀនសកលលោកឬក៏មេរៀនពិភពលោកវាគឺជាចំណេះដឹងទូទៅដែលមានការប្រតិកក្រឡាគ្នាជីវិតរបស់យើងអត់ដាច់តែឯងទេយើងមានទំនាក់ទំនងជាមួយអ្នកដទៃទៀតគឺមនុស្សយើងមានទំនាក់ទំនងជាមួយនឹងធម្មជាតិក្នុងនោះមានសត្វក្នុងនោះមានរុក្ខជាតិមានទឹកមានដីមានភ្លើងមានខ្យល់មានបរិយាកាសចឹងរឿងរ៉ាវទាំងអស់នេះគឺជារឿងរ៉ាវដែលយើងត្រូវរៀនបន្តបន្តទៅរហូតអស់មួយជីវិតទោះជាយើងចាស់ទៅអាជីពរបស់យើងមានអ្នកស្នងប៉ុន្តែមេរៀនជីវិតនិងមេរៀនសកលលោកគឺយើងត្រូវតែដឹងជាប្រចាំត្រូវតែរៀនសូត្រជាប្រចាំរហូតដល់ថ្ងៃដែលយើងត្រឡប់ទៅផ្ទះយើងវិញ